OK ណែសួស្តីអ្នកនរគ្នាអញ្ចឹងថ្ងៃហ្នឹងបើសិនជាអ្នកទាំងអស់គ្នាអ្នកដែលស្រឡាញ់ទៅលើវិស័យមើលរឿងឬក៏ខ្សែភាពយន្តឬក៏វិស័យនិពន្ធអីផ្សេងផ្សេងឬក៏គេហៅថាសូរិយតន្ត្រីនិយាយរួមទៅគឺវិស័យសិល្បៈអ្នកទាំងអស់គ្នាអាចចូលនៅក្នុង website មួយចំនួនដែលអ្នកទាំងអស់គ្នាអាចមើលរឿងហើយអ្នកទាំងអស់គ្នាអាចចាប់យកសកម្មភាពខ្លះៗឬក៏ idea ខ្លះៗពីនៅក្នុងរឿងនេះផងដែរអញ្ចឹងដោយ website នេះមួយគឺខ្ញុំបានមើលរឿងចៃកុនតាក់ទងមួយរឿងចិនចៃកុន Premiere នេះអ្នកនរគ្នាអញ្ចឹងអានេះគឺយើងអាចចូលមើលរឿង free បានអ្នកនរគ្នាបើសិនជាអ្នកនរគ្នាចូលចិត្តជាមួយនឹងខាងនិពន្ធឬក៏ការសរសេររឿងផ្សេងផ្សេងអ្នកនរគ្នាអាចមើលរឿងទាំងអស់នេះហើយអ្នកនរគ្នាអាចយកគំនិតផ្សេងផ្សេងយកមកសរសេរស្បាច់ចូលគ្នាទៅចេញជាសមិទ្ធផលរបស់អ្នកនរគ្នាបានហើយអ្នកនរគ្នារឿងទាំងអស់នេះគឺពួកខ្ញុំជួយចិត្តមើលមែនតើហើយខ្ញុំមានតែប៉ុណ្្នឹងទេដើម្បីចែករំលែកជូនទៅដល់អ្នកនរគ្នាឧទាហរណ៍ថាអ្នកនរគ្នាចូលចិត្តមើលរឿងចិនអញ្ចឹងវាមានបែបចិនបុរាណបែបស៊ីវិល័យមានបែបស៊ើបអង្កេតឬក៏មានបែបបាក់ពួកអីយ៉ាងបែបបីជំនឿអីផ្សេងផ្សេងអីចឹងអ្នកនរគ្នាអាចចូលមើលប្រភេទរឿងទាំងអស់នេះនៅក្នុងនឹងបានអញ្ចឹងជាមួយខ្ញុំមានតែវីដេអូប៉ុណ្្នឹងទេដើម្បីធ្វើចែករំលែកជូនទៅដល់អ្នកនរគ្នាហើយអ្នកនរគ្នាកុំភ្លេចណាជួយ follow ជាមួយនឹង YouTube របស់ខ្ញុំផងនៅក្នុង channel របស់ខ្ញុំខ្ញុំនឹងចែករំលែកជាមួយនឹងចំណេះដឹងផ្សេងៗទៀតទៅដល់អ្នកនរគ្នាសូមអរគុណ។